បាទហើយមកសំណងញញូមក៏សូមអញ្ជើញឪពុកម្ដាយរបស់នាងក៏ព្រោះអត់ឃើញឃើញតែកូនចៅអត់ទេឪពុកម្ដាយអត់ឃើញចឹងសូមអញ្ជើញក៏ឡើងប៉ុណ្ណឹងហត់ហើយលោកតាមកយេឡើងលោកណាំមានមេត្តាបៃតានេះអញ្ជើញមកជួបក្បែរក្បែរកូននេះទៅប៉ុណ្ណានៅក្បែរក្បែរកូននេះមកដាយទូត្រៃឲ្យពុកជាបាទហើយញាតិញោមអ្នកមានកម្លាំងគឺកាន់ខ្លោះហើយដកគ្នាគ្នារៀងថ្ងៃថ្ងៃទៅញាតិញោមណាគ្នាយើងមិនច្រើនប្រមាណដែរទេណាសូមមេត្តាដកគ្នាដកគ្នាបន្តិចៗទៅប៉ុណ្ណាណាដកគ្នាបន្តិចៗទៅបានបើណាញោមញោមចូលទៅជួតែពីជួបានហើយណាអញ្ជើញទៅចូលជួតែពីជួបានហើយហើយដកគ្នាបន្តិចបន្តិចទៅណាដកគ្នាសិនញាតិញោមដកគ្នាឲ្យមានចោលចេញចូលសិនណាញោមរៀបដកគ្នាតិចណាវួនណាវួនគឺកាស់គាត់ឲ្យទៅជា២ជួរឲ្យទៅឲ្យគាត់ដកគ្នាតិចទៅទៅអ្នកបាំងខ្លោះនៅជួរខាងក្រៅអ្នកបាំងខ្លោះកំចូលនៅខាងក្នុងអ្នកបាំងខ្លោះចេញមកខាងក្រៅណាអ្នកបាំងខ្លោះចេញមកខាងក្រៅចេញជួរខាងឆ្វេងខាងស្ដាំចេញខាងក្រៅណាអ្នកបានខ្លោះនៅខាងក្រៅប៉ុណ្ណាណាកូននាងនៅទីមុខណាកូននាងនៅទីមុខអ្នកទូលត្រៃនៅបន្ទាប់ហើយអ្នកជេកបាទនៅបន្ទាប់ណាអញ្ចឹងបានណាបានខ្លោះនោះបានតែ3ហ្នឹងតែម្ដងទាំងម្ដាយទាំងឪពុកទាំងកូននាងណាទាំងម្ដាយទាំងឪពុកទាំងកូននាងណាសុំញោមចូលជាជួសិនប៉ុណ្ណាញាតិញោមសុំញោមចូលជាជួទៅបានបើកាមេរ៉ាទៅចាប់ទៅក៏បានល្អដែរណាបើសិនបើញាតិញោមនៅអត់ត្រូវជួទេកាមេរ៉ាចាប់ទៅក៏អត់ទៅស្អាតដែរញាតិញោមណានេះយើងបានស្អាតផងយើងបានណាល្អមើលផងបានគំផងណាមានរបៀបរៀបរយណាសុំញាតិញោមចូលជាជួបើមិនថាស្ដាប់បានឬស្ដាប់មិនបានប៉ុណ្ណាណាសុំញាតិញោមចូលជាជួបានទេប៉ុណ្ណាសុំចូលជាជួញាតិញោមអត់ហើយវិញតាមដៃជួលសាលាអញ្ចឹងដល់តាមមិនឲ្យជួលជួលទៅដល់តែជួលមិនកើតដៃជួលសាលាក៏តែក៏ហើយថាបាក់ចៃបាក់ហើយដល់ពេលញាតិញោមមកដៃជួលសាលាបាក់ចេញចៃទៀត
ទៀតយកមកដៃជើងដុល្លារដឹងតំងជួមិនដាក់មិនសម្រាប់មិនប្រងមិនទូទូយកទីថែឲ្យស្មារតីហើយហើយខ្លាំងសបត់អំភ្លីលើហ្នឹងបាត់អំភ្លីឲ្យខ្លាំងខ្ញុំខ្ញុំចូលជួខ្ញុំចូលជាជួខ្ញុំខ្ញុំខំខ្ញុំដៃអោអ្នកម្ដាយលោកឪពុកឲ្យសុំស្វាយសុំទីងាយចូលជួទៅលោកសំពងទងងមករົບរះអ្នកតាក្បាលកាច់ឲ្យលោកឲ្យចូលជួសិនដល់កាលណាជិះចាស់ជួនោះដល់ព្រៀងព្រៀសិនទៀតអត់មានទេខ្ញុំសិនខោឲ្យទៅទីជួខ្មៅខ្ញុំសិនខ្មៅខ្ញុំសិនញ៉ាត់ញ៉ាត់ញ៉ាត់ទៅដាក់ខែកំណត់អីទេហេបាទបើថាបាក់ទេកំណត់ទឹកទៅការឲ្យខែកំណត់គាត់ទៅឲ្យបាក់ចឹងគេគេខែកំណត់ចូលទៅខែកំណត់ចឹងទៅញោមចូលទៅឲ្យត្រង់ជួមើលញោមមើលមើលញោមញោមធ្វើទៅទៅខែកំណត់បើថាតំងជួមិនចេះទេធ្វើចូលទៅគេខែកំណត់ទៅឲ្យត្រង់ទៅមើលមើលញោមមកបើសុំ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 ញោមចូលទៅជួថឹមថឹមមើលតំសំញោមប្រុសញោមស្រីចូលជួសិនចូលទៅបោះគ្នាសិនបងណាណាចូលចូលជួទៅបោះគ្នាសិនតំងំនឹងខែមេកបោជាងាយថឹកយ៉ាងម៉េចទៅញោមវិញញោមអើចូលចូលជួសិនទៅញោមចូលជួសិនដល់នឹងខែទៅញោមញោមបជាពី3ញាក់មកយើងទៅសូត្រធោះឲ្យថ្ងៃមកញោមញោមបជាញោមចាំនួតចាអឺចាប់គឿនចាចាយើងពី3ញាក់មកខាងជើងនេះមិនតិចមកបងណាសម្រាប់អនុមោទនាសម្រាប់សូត្រធោះសូត្រអីបងណាបានបានគ្នាជាកម្លាំងជួយគ្នាញោមញោមចាញោមញោមចាពី3ញាក់មកបងណាមកខោលើនេះញោមញោមចាពុតចាញោមចាពុតចាពុតទៅទៅតើប្រវត្តិដើរណាជើងចាមកលើពហិមមកខាងជើងនេះបានមកខាងជើងនេះកាន់កាន់មេត្រូក៏កាន់មេត្រូអត់ទៅអូនោះមកសូមត្រីកោអនុមោទនាជ្រះថ្លាបានចូលរួមទាំងខែសិល្បៈបានគុណក្នុងពុទ្ធសាសនាទាំងអស់គ្នាចង់ចេតនាជ្រះថ្លាដល់ក្រៃលែងសូមអនុមោទនាតាមនោះរិហរកុមារបានទៅសុំសម្បត្តិរីសម្បត្តិពីព្រះសម្មាសម្ពុទ្ធ
ប៉ុន្តែព្រះអង្គប្រទានឲ្យនៅភេទជាអ្នកបួសនឹងសម្បត្តិនេះថ្លៃថ្លាក្រៃលែងទៅណាសូមអនុមោទនាតាំងចេតនាព្រះថ្លានៅមហាកុសលថ្ងៃនេះបានពពោះកលបុត្រនៃយើងក្នុងព្រះពុទ្ធសាសនាតែជាប្រសង់ស្រែជាស្រែបុណ្យដ៏ជ្រាលជ្រៅអាចយោងពុទ្ធបរិស័ទសាព្រោះនៅពុជធិបានបុណ្យបានកុសលអានិសង្ឃច្រើនក្រៃលែងណាសូមអនុមោទនានមោទស្សៈភควะតោអរហតោសម្មាសម្ពន្ធកនមោទស្សៈភควะតោអរហតោសម្មាសម្ពន្ធកនមោទស្សៈភควะតោសម្មាសម្ពន្ធកនមោទនាជ្រះថ្លាការដង្ហែកលបុត្រពួកក្នុងព្រះពុទ្ធសាសនាសូមអនុមោទនាអេតេបិសោភគវៈអរហង Sarate Sathate Vamano Sana Vato Bhagavyate Nati Me Saranang Vando Me Saranang Varang Ete Nasai Chavai Chenyang Anto Me Chiyak Nyang Kalyang Ad Kenyavante Ang Chod Sang sang veran e yo kalita to sa phat o thamya to sang namyang som anamodani sokha putthi namapato prapat thang ko pu phin klahan ko sang paramai krai tatkam paho da ban prachie prapat prapat krup ang trahdang khnom lok លោកជ័យនឹងចោប្រញ្ញាមមត់ព្រះអង្គឆ្នាំមាននៅពេលប្រយុទ្ធដោយសាស្ត្រាវុធមុតគ្មានអ្វីដូចព្រះត្រាស់ដល់ហើយនាំមកនៅសពបំផ្លាញសម្បុកប្រភេទកំហូចដោយធម៌ទេសនាព្រះខ្លារួចសុខគ្មានអ្វីដូចគឺព្រះនិព្វានសូមអនុមោទនាព្រះពុទ្ធជាទីបង្ជាបំណងសត្វតាតាព្រះអង្គប្រាថ្នាព្រះកសាងអស្ចារ្យយុរតដៃកកបាចរករនីអកតគោបានត្រាជាសពញោត្រាជាគ្រូកម្មជាកម្មរាកត់នេះក៏ត្រពំបានតោយ៉ាលំបាប្រានព្រោះប្រយ៉ាញ់ខ្ញុំសូមអធិរាជាចិត្តប្រាថ្នាបង្គំស្វាគមន៍ព្រះពុទ្ធករណាសានជាទីពឹងសំកាសត្វតែងកាត់ស្លាប់បង្ប្រចាំណងកម្មជាកលអៃវើ
ามธรรมมาตายมันตังขอขอสละอาสาสับต้องคือพระพุทธศาสน์จัดยังต้องนำมาตรการนั้นขอก็ไปบันเราอายนากัดฟังนักอาเฟียคือปัญตากิเลสสมอนโมตนีអនុមោទនាត្រៃអរការតំហែសិលពុតក្នុងព្រះពុទ្ធសាសនានៃយើងសុខាសធម្មទេសនាវិជាថ្លៃថ្លាកັບការសម័យសម្បការសំដែងនៃធម៌នៅមកនៅសុខបំបើសពុខខ្មាំងអវិជ្ជាសូមអនុមោទនាបានសុខចម្រើនទាំងអស់គ្នាទីណាប្រសងអង្សាវៀងមានសម្រាំងដល់ផោផង់ក៏ដោយគុណសើត្រង់គឺសម្មាធិបញ្ញានិងវិមុតតញ្ញាណកលេសមានក្នុងអាត្មាជាបញ្ញព្រមប្រកាយកសាខ្ញុំសូមអន្តរស័យតាប្រារិយបុគ្គលជាមង្គលតាសពសពសូមអនុមោទនាសុខាសង្ឃសសន្តិក្រុមពួកសង្ឃីមួយនេះរួមគ្នាមិនមានបែកបាក់ចរុបផ្ទះផ្ទៀនេះហើយគឺជាជំរំសុខសានសូមអនុមោទនាខ្ញុំសូមនមស្ការលើកអាថាអន្តរស័យបង្គំគុណទាំងបីពលលោកត្រៃលោកាសូមបន់កងកោសើឲ្យបានដើរពេញពោស្មាទេរាកិច្ចលសាកំពូលាយសូមឲ្យកំចាត់បង់អាយជាចិញ្ចាថ្ងៃកៃអនរាយកំបីមានដៃកំឡាអនុភាពញ្ញាលាជាប្រធានកៃមានសំអាងសានកំមានមួដៃកំនមសកាត្រៃរតនាប្រសាទពួសុំអាអកតថាណភិញ្ញនងសូមអនុមោទនាអនុមោទនាកាយអមអមដំណើរពពោះកលបុត្រនៃយើងក្នុងព្រះពុទ្ធសាសនាសូមមហាកុសលឧបត្ថម្ភគាំទ្រនិពុទ្ធបរិស័ទឲ្យបានសេចក្តីសុខនិងសេចក្តីចម្រើនតរៀងទៅសូមអនុមោទនាសូមខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមម្ចាស់ដីប្រាំទាំងប្រសារីរកធាតនៃព្រះពុទ្ធនិងមហាតៃលំអត់លំអានចិត្តបរិស័ទលើកកំបាំងអញ្ចាំងលីនិងប្រាទេតានេនេនុទាំងអតាយតែចនៃគុណកម្មានបុណ្យប្រសើរព្រោះតែតែងតែរំលងហើយអនរ័យសូមអាយខ្ញុំបានសុំលួចចាទុកផងទាំងឡាយតាមត្រូវទុចិនឆាយបានសូមស្វាងព្រះអរិយមេត្រីថ្លៃវិសិនសូមបាក់សេងខោបិនសន្តិយិន
ប្រាថ្នាសូមអនុមោទនាសុខាបញ្ញាបដិលាភោបានលៀបថ្លៃថ្លោជាងកែវចរណៃគឺបានបញ្ញាព្រឺច្បាស់ជាងថ្ងៃចាក់ផុតពុត្រីប្រពៃសុខសាន្តសូមអនុមោទនាព្រះសត្វទាំងអស់សូមកំមានភៀននឹងគ្នាសូមអាយបានតែសេចក្តីសុខអាយព្រះជាតាមកចេះជួយជួយ